ហៅបាទជំរាបសួរបងអត់ទូបាទតើលេខទូរស័ព្ទនេះជារបស់ក្រុមហ៊ុនជីធម្មជាតិ PN មែនទេនឹងហើយបងហើយបងអញ្ជើញទូរស័ព្ទពីខាងណាដែរហើយមានអ្វីខ្លះឲ្យខ្ញុំជួយបាទអូបាទខ្ញុំបើកមើលតាម YouTube ឃើញថាក្រុមហ៊ុននិយាយពីដំណាំដូងហើយគប់ជូនពេលនេះខ្ញុំកំពុងតែរៀបចំដីដាំដូងហើយខាងក្រុមហ៊ុនអាចជួយផ្ដល់យោបល់ខ្លះខ្លះឲ្យខ្ញុំបានទេព្រោះខ្ញុំចាប់អារម្មណ៍ចង់ប្រើប្រាស់ជីធម្មជាតិក្រុមហ៊ុនអូនឯងនឹងណាព្រោះឃើញដូងមិត្តភ័ក្តិរបស់ខ្ញុំនឹងគេប្រើប្រាស់ជីធម្មជាតិ PN របស់ក្រុមហ៊ុនអូនឯងនឹងគឺវាបានល្អណាស់បាទផងបាទអញ្ចឹងខ្ញុំសូមជម្រាបជូនដល់បងដើម្បីបញ្ជាផុតអំពីជំងឺនិងឲ្យដូងលូតលាស់ល្អទី1ដូងត្រូវការដីប្រៃ pH 6យើងដាំជារងមានបលាយទឹកគឺកាន់តែពិសេសបើអាចធ្វើទៅបានព្រោះដូងត្រូវការសំណើមខ្ពស់ទី2ត្រូវប្រើអំបិលជួយជារៀងរាល់ឆ្នាំយើងអាចកប់តាមគល់នឹងដាក់តាមធៀងទី3ត្រូវបាចកំបោសតាមគល់ឬក៏បាចចូលទៅក្នុងបលាយទឹកតាមរងមួយឆ្នាំម្ដងទី4ប្រើជីគ្រាប់ PN ទ្រាប់បាតនឹងដាក់តាមគល់ឲ្យបាន2ដងក្នុងមួយឆ្នាំទី5នោះដូងត្រូវដាំបែរក្បាលទៅទិសខាងកើតនឹងទេ45ដឺក្រេចំណែកចំណុចចុងក្រោយនោះគឺយើងត្រូវបាញ់ជីទឹក PN ម្ដងមួយកាលពិតជាល្អណាស់អរគុណច្រើនហើយណាបងអូនដែលជួយប្រាប់ខ្ញុំដល់ពេលខ្ញុំដាំខ្ញុំនឹងទៅទិញប្រើហើយពេលដាំណាខាងអូនឯងអាចជួយប្រាប់បន្ថែមទៀតបានទេអូនបាទបងបានហើយប្រើប្រាស់ជីធម្មជាតិ PN យើងហើយពួកយើងនឹងជួយផ្ដល់យោបល់ដល់បងគ្រប់ពេលវេលានឹងនៅចិត្តបងជានិច្ចហើយចុះបងមានអ្វីត្រូវសួរខ្ញុំបន្ថែមទៀតទេបងបាទហើយអរគុណច្រើនណាអរគុណច្រើនបាទបាទអរគុណបងជម្រាបលាជូនពរបងសុខភាពល្អណាបង